ជារឿងអបអរសាទរមួយសម្រាប់យុវជនដែលមានពិការភាពប្រាក់សុផណាបានឈ្នះនៅជ័យលាភីប្រាក់លើការប្រកួតប្រជែងវីដេអូនៅក្នុងតំបន់អាស៊ីសម្រាប់ឆ្នាំ 2018-2019 បើតាមការបង្ហោះនៅក្នុងគេហទំព័រ Alverbarvel ដែលជាគេហទំព័របង្ហោះនៅវីដេអូប្រកួតប្រជែងដែលមានឥទ្ធិពលខ្លាំងនិងលើកទឹកចិត្តដល់មនុស្សជុំវិញពិភពលោកបានបង្ហាញថាវីដេអូឯកសារដែលមានចំណងជើងថា The Soul of Suphana Song ដែលបកប្រែជាភាសាខ្មែរថាព្រលឹងនៃបទចម្រៀងរបស់ Suphana បានជាប់នៅក្នុងជាលិខិត Silver in Brass Documentary Song បើតាមការប្រាប់របស់យុវជនប្រាក់សុផណ្ណាវីដេអូដែលបានជាប់ជ័យលាភីប្រាក់នេះធ្លាប់ទទួលបានជ័យលាភីម្ដងរួចមកហើយពីកម្មវិធីរបស់គេហទំព័រ Alverbarvel បន្ទាប់មកកាលពីថ្ងៃទី12ខែមករាឆ្នាំ2018វីដេអូដែលជាប់ទាំងអស់ត្រូវបានដាក់បង្ហាញម្ដងទៀតដោយក្នុងនោះវីដេអូរបស់លោកបានទទួលជ័យលាភីបន្តនៅពេលដែលខ្ញុំបានចែករំលែកចំណេះដឹងទៅដល់អ្នកដទៃខ្ញុំមានអារម្មណ៍ថាមានភាពកក់ក្ដៅនិងមានសេចក្ដីស្រឡាញ់ក្នុងបេះដូងរបស់ខ្ញុំទៅនៅក្នុងកម្មវិធីហ្នឹងគឺគេប្រកួតជាលក្ខណៈវីដេអូហើយវាមានវីដេអូច្រើនមកពីប្រទេសផ្សេងៗអញ្ចឹងណាច្រើនប្រទេសមែនទែនបានហើយគេចូលរួមប្រកួតនៅក្នុងកម្មវិធី Our Better World គេថា The Best Story បាទបានថាវីដេអូរឿងរ៉ាវដែលល្អជាងគេដែលគេដាក់ប្រកួតហ្នឹងណានៅក្នុងឆ្នាំ2017បាទចុងឆ្នាំ2017ខ្ញុំបានទទួលជ័យលាភីលេខ1នៅក្នុងកម្មវិធីហ្នឹងបាទហើយមានប្រទេសដូចជា6ប្រទេសទៀតជាប់ដែរប៉ុន្តែគាត់ថាខ្ញុំតំណាងឲ្យកម្ពុជាហើយជាប់បាទជាប់លេខ1នៅក្នុងកម្មវិធីហ្នឹងមិនហ្នឹងឯងហើយនៅក្នុងឆ្នាំ2018នេះគឺគេយកវីដេអូដែលវីដេអូខ្ញុំហ្នឹងហើយនឹងវីដេអូដទៃទៀតដែលល្អល្អគេយកមកមកប្រកួតមិនមែនមកប្រកួតទេមកដាក់លក្ខណៈថាគេដាក់ប្រចាំងមហោស្រពបាទគេហៅមានមហោស្រពអាស៊ីចឹងហើយខ្ញុំទទួលបាន silver បាទមិនមែនលក្ខណៈមេដាយគេហៅថា silver ហ្នឹងដូចជាគេហៅកិត្តិយស silver បាទគេបាទចំណាត់ថ្នាក់ silver បាទហ្នឹងហើយ silver ហ្នឹងវាប្រាក់ហ្នឹងលើលើផែនដីនៅលើលោកាមានជីវិតតែជួបបញ្ហាបើសិនអ្នកមិនចេះបញ្ជាទុកឲ្យវាបញ្ជាជីវិតសូមបញ្ជាក់ថាសុផណ្ណាគឺជាជនមានពិការភាពដែលមានសមត្ថភាពខ្ពស់ផ្នែកចម្រៀងបាទទោះបីដេកនៅលើរទេះក្តីយុវជនរូបនេះអាចច្រៀងលេងហ្គីតានិងនិពន្ធភ្លេងនិងបទចម្រៀងបានយ៉ាងល្អដោយឡែកនៅក្នុងវីដេអូឯកសារខ្លីនោះបាននិយាយពីការតស៊ូនៅក្នុងជីវិតរបស់សុផណ្ណាហើយក៏បានរៀបរាប់ពីការធ្លាប់ដើរធម្មតាមុនឈានដល់មានពិការភាពបែបនេះរឿងរ៉ាវដែលជីវប្រវត្តិខ្ញុំអីគ្រួសារអីចឹងខ្ញុំយកទៅប្រកួតក្នុងកម្មវិធីហ្នឹងគឺបានជាប់លេខ1គឺមានការវ៉ូតពីទស្សនិកជនចឹងណាច្រើនជាងគេអញ្ចឹងដល់ពេលមកដល់ឆ្នាំ2018នេះថ្ងៃទី1ខែ12ហ្នឹងគឺគេយកវីដេអូដែលល្អៗទាំងប្រមាណហ្នឹងយកទៅដាក់ប្រចាំនៅមហោស្រពអាស៊ីដល់ពេលឥឡូវវីដេអូខ្ញុំវាបានចំណាត់ថ្នាក់ Silver ខ្ញុំបានសន្យានឹងគាត់ថាខ្ញុំនឹងប្រឹងប្រែងនេះគឺជាមោទនភាពមួយដែលយុវជនប្រាក់សុផណ្ណាទទួលបានជ័យលាភីទឹកចិត្តដល់អ្នកដែលបាក់ទឹកចិត្តផងដែរជាចុងក្រោយខ្ញុំបាទសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ដែលតែងតែគាំទ្រក៏ដូចជាស្រឡាញ់ដល់រូបខ្ញុំហើយក៏ឡងមកហើយក៏អរគុណដល់អ្នកគាំទ្រដែលគាត់តែងតែគាំទ្រនៅវីដេអូដែលខាងខ្ញុំធ្វើក៏ដូចជាវីដេអូដែលអប់រំបាទអញ្ចឹងក៏អរគុណហើយអរគុណសម្រាប់អ្នកដែលគេគាំទ្រមកជំរៀងរបស់ខ្ញុំផងដែរបាទហើយចុងក្រោយខ្ញុំមានអីទេមានតែលើកទឹកចិត្តដល់ពុកម៉ែបងប្អូនទាំងអស់ក៏ដូចជាជាពិសេសជនពិការកុំឲ្យយើងហៅថាបោះបង់នៅអ្វីដែលយើងមាននៅពេលយើងធ្លាក់ខ្លួនពីការចឹងហើយតែងតែបាក់ទឹកចិត្តចឹងកុំឲ្យភាពបាក់ទឹកចិត្តហ្នឹងវាធ្វើឲ្យជីវិតយើងធ្លាក់ចុះអញ្ចឹងយើងលើកទឹកចិត្តខ្លួនឯងដើម្បីឲ្យខ្លួនឯងធ្វើការងារមួយដែលជោគជ័យបានហើយយើងនឹងអាចលើកទឹកចិត្តដល់អ្នកដទៃទៀតកុំឲ្យបាក់ទឹកចិត្តជាពិសេសជនពិការនិងអ្នកដែលបាក់ទឹកចិត្តទៀតមិនថាជនពិការឬក៏មិនថាអ្នកពិការឬក៏អ្នកដែលមានកាយសម្បទាមមួនធម្មតាទេគឺត្រូវតែមានសង្ឃឹមទាំងអស់គ្នាហើយយើងធ្វើអ្វីដែលអាចធ្វើបាន